ផ្ទះកសិកម្មជីវៈចម្រុះស្រុកថ្មបាំងខេត្តកោះកុងអញ្ចឹងនេះកូនក្រូច passion ឬក៏ហៅថាក្រូចត្រឿងយើងមើលអីវ៉ាន់ស្បែកដោបកូនហុងអានេះកូននេះគេមីងនេះកូនគួយ passion ដែរជួយមកដូចមាននៅមុខវិញអានេះកូនគួយ passion នេះគួយធឹងតែលោអស់ផ្លែមិនផ្លែអស់ហើយអ្នកថតផល YouTube អ្ហាជុំវិញផ្ទះហ្នឹងបែបបាន100ជាងគីឡូខ្ញុំចង់ទៅនេះគ្រួយធឿន